ខឹងនឹងអាកាសធាតុក្តៅខ្លាំងពេកមិនដែលមានភ្លៀងធ្លាក់ស្រាប់តែអ្នកពមីបង្ខោះសារប៉ុន្មានម៉ាត់នេះទៅកាន់វណ្ដាធ្វើឲ្យអ្នកគ្រប់គ្រងឯកភាពគ្រប់គ្នាប៉ុន្តែអាកាសធាតុនៅកម្ពុជាមួយរយៈនេះហាក់ឡើងកម្ដៅកាន់តែខ្លាំងរហូតដល់ថ្ងៃខ្លះកម្ដៅកាន់ឡើងរហូតដល់40អង្សាដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋបានរអ៊ូរទាំនិងបានឲ្យមេឃមានភ្លៀងធ្លាក់ប្រុសរាល់ថ្ងៃអាកាសធាតុក្តៅខ្លាំងពេកដែលបណ្ដាលឲ្យប៉ះពាល់ដល់សុខភាពមនុស្សចាស់និងក្មេងៗតូចព្រមទាំងពិបាកក្នុងការធ្វើដំណើរដោយកង់និងម៉ូតូថែមទៀតផងស្រាប់តែនៅថ្ងៃទី19ខែមេសាឆ្នាំ2024នេះតារាកំ pl ែងលោកចែមចន្ទរាហើយនៃពមីបានបង្ហោះសារមួយដែលបានទាក់ទាញចំណាប់អារម្មណ៍ពីមហាជននិងអ្នកគាំទ្រជាច្រើនឲ្យចូលទៅបញ្ចេញមតិបែបលេងសើចនៅក្នុងសារដែលលោកបានបង្ហោះនៅក្នុងខ្លឹមសារនោះដែរលោកបានរៀបរាប់ថាតាំងពីវណ្ដាច្រៀងបទពេលដែលមេឃបើកថ្ងៃមកមានអារម្មណ៍ថាមេឃបើកថ្ងៃរហូតមិនសូវមានពពកសោះចង់ឲ្យវណ្ដាចេញបទមេឃបាំងពពកឬមេឃស្រទំវិញម្ដងក្នុងនោះដែរក៏មានអ្នកគាំទ្ររបស់តារាកំ pl ែងរូបនេះបានចូលទៅខមមិនបែបលេងសើចជាមួយអាយដលរបស់ខ្លួនដោយលើកឡើងបែបនេះថាចង់ឲ្យវណ្ដាច្រៀងបទពមីឈប់មានស្រីលោកប៉ាក្មេកចេញ MV ខ្លួនឯងមองទៅលោកប៉ាក្មេកដឹងតែផ្ទុះហើយគាំទ្រសម្ដីប៉ាក្មេកមកទំហឹងប៉ុន្តែពូមិនបាច់បងវណ្ដាអីពូសាក់ដាក់មួយបទមើលសូមឲ្យច្រៀងបទពេដែលមេឃធ្លាក់ភ្លៀងវិញនឹងនៅមានខមមិនជាច្រើនទៀតឯកភាពនិងគាំទ្រតាមអ្វីដែលអ្នកពមីបានលើកឡើងដោយចង់ឲ្យវណ្ដាចេញបទចម្រៀងថ្មីដែលដាក់ចំណងជើងថាមេឃបាំងពពកឬពេលមេឃស្រទំវិញម្ដងក្រែងលើអាចមេឃស្រទំហើយមានភ្លៀងធ្លាក់ដើម្បីអាកាសធាតុត្រជាក់ជាងពេលបច្ចុប្បន្ននេះគូបញ្ជាក់ផងដែរថាបទមេឃបើកថ្ងៃនេះគឺជាការច្រៀងរួមគ្នារបស់តារាចម្រៀងរ៉េបវណ្ដាជាមួយនឹងខ្វាន់តាមរយៈបទចម្រៀងមួយបទនេះគឺពិតជាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនជាពិសេសแฟนក៏កំពុងតែរង់ចាំមើលអាយដលទាំងពីរចេញបទចម្រៀងថ្មីដែលច្រៀងរួមគ្នាម្ដងទៀតជាមួយនឹងបទភ្លេងថ្មីនិងអត្តន័យរសជាតិបែបថ្មីផងដែរ